Ladies and gentlemen, welcome to the 7th personal growth class. បាទសូមស្វាគមន៍បងប្អូនមកកាន់វគ្គទី7របស់វគ្គសិក្សាគំនិតឆ្លាតវៃ Do you like marshmallows? បងប្អូនជួយចិត្ត marshmallow អត់ You know, a few months ago, I introduced some of our staff to marshmallow challenge. បាទយើងដឹងហើយកាលពីប្រហែលខែមុនខ្ញុំបានលេងល្បែងកំសាន្តមួយតាក់ទងនឹង marshmallow ហ្នឹងជាមួយនឹងបុគ្គលិក In small teams and within 18 minutes, they had to build a structure as high as possible. បាទគាត់មានបង្កើតជាក្រុមមួយហើយក្នុងរយៈពេល18នាទីគាត់ធ្វើយ៉ាងម៉េចដើម្បីឲ្យ marshmallow ហ្នឹងបានខ្ពស់តាមតែអាចទៅបាន And they had to build that out of 20 sticks of spaghetti. ហើយឧបករណ៍ដែលពួកគាត់មានគឺមានចង្កឹះ spaghetti ហ្នឹង20 90 centimeters of tape, 90 centimeters of string, and 1 marshmallow. បាទមានស្កុត90 សង់ទីម៉ែត្រហើយខ្សែ90សង់ទីម៉ែត្រហើយនឹង marshmallow ចំនួន1 Marshmallow had to be on top of that structure. ហើយធ្វើយ៉ាងម៉េចក៏ធ្វើទៅចុងក្រោយ marshmallow នឹងត្រូវតែនៅលើគេបង So normally, most people start with orienting themselves and understand the challenge. ហើយជាធម្មតាមុននឹងចាប់ផ្ដើមហ្នឹងគឺក្រុមនីមួយៗភាគច្រើនគាត់រៀបចំគ្នាថាណាធ្វើអីទុកអី So they talk about it, they exchange បាទភាសាគ្នាផ្ដោះប្ដូរគំនិតគ្នា how we should look and who in the team will contribute how to do the construction. ថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យវាបានកាន់តែខ្ពស់ហ្នឹងហើយក៏ចាប់ផ្ដើមនាំគ្នាធ្វើជាក្រុមហ្នឹងតែម្ដង So the team normally spends most of the time planning and organizing and also sketching. យើងដឹងថាភាគច្រើនគាត់ចំណាយពេលច្រើនក្នុង18នាទីនេះគាត់ចំណាយពេលច្រើនទៅលើការរៀបចំការគូសវាសប្លង់ថាត្រូវឲ្យវាទៅជាយ៉ាងម៉េច And they lay out the spaghetti to prepare and then also start the construction. ហើយបន្តមកទៀតយក spaghetti មកហើយក៏ចាប់ផ្ដើមរៀបចំភ្ជាប់គ្នាយ៉ាងម៉េចដើម្បីចាប់ផ្ដើមសង់ឲ្យខ្ពស់បាន And then most of the time is actually used to put the spaghettis together and build a structure that gets bigger and bigger and bigger. បាទហើយជាធម្មតាគឺគេយកចង្កឹះ spaghetti ហ្នឹងយកមកចងភ្ជាប់គ្នាទៅរៀបជាមួយគ្នាធ្វើម៉េចឲ្យវាខ្ពស់ And just as they're running out of time, ហើយបន្ទាប់ពីគៀកនឹងដល់ពេល only then they take the marshmallow again ហើយគេក៏បានយក marshmallow មក and they carefully put it on top. ហើយគេដាក់យ៉ាងប្រុងប្រយ័ត្នទៅលើចុងកំពូលនៃអ្វីដែលគេសង់ហ្នឹង And then they stand back and see what happens. ហើយបន្តទៀតគេនាំគ្នាដកដៃចេញដល់មកហើយគេចាប់ផ្ដើមមើលថាមានរឿងអីកើតឡើង Ta-da! And តារ៉ា so after going through these different stages of orienting themselves, ចឹងបន្ទាប់ពីដំណាក់កាលនីមួយៗដែលគាត់បានធ្វើតាំងពីការរៀបចំគ្នានៅក្នុងក្រុម planning and constructing, បាទរៀបចំគូសវាសប្លង់ធ្វើចងភ្ជាប់គ្នាអីទៅ that moment has come to admire the construction. រហូតមកដល់ពេលចុងក្រោយដែលពួកគាត់ត្រូវការកោតសរសើរកោតស្ញែងចំពោះសមិទ្ធផលដែលគាត់ទទួលបាន So this is how a winning team looks. នេះគឺជាអ្វីដែលក្រុមឈ្នះមើលមុខក្រុមឈ្នះ A very tall and solid construction. បាទគឺគាត់ធ្វើបានខ្ពស់ហើយគ្រឹះរឹងមាំ I know that rarely happens. ក៏ប៉ុន្តែមកដល់នេះវាមិនងាយបានអញ្ចឹងទេ Most of the times that ta-da moments turns into oh what just happened? ជាធម្មតាពេលវេលាដែលថាធ្វើហើយមកផ្ទះដៃស្វាយអហើយចុងក្រោយទៅជាBecause the weight of the marshmallow makes the construction to collapse. ពីព្រោះអាទម្ងន់របស់ marshmallow ហ្នឹងធ្វើឲ្យអ្វីដែលគេសាងសង់ទាំងមូលហ្នឹងដួលខ្ទេច So this is why that most of the construction that look like this. ចឹងហើយបានជាភាគច្រើនគឺមើលទៅគឺចែក So because we tend to find one solution and then follow that plan that we have in mind, and that's actually what we execute on. បាទគឺយើងព្យាយាមស្វែងរកផែនការមួយយើងរៀបចំបានប្លង់តែមួយហើយយើងចាប់ផ្ដើមធ្វើវាតែម្ដង And only at the very end, when we put the marshmallow on top, crisis suddenly. ហើយចុងហើយនៅពេលដែលយើងគ្រាន់តែដាក់ marshmallow នៅពីលើហ្នឹងខ្ទេចវល់ធ្លាក់ដួលអស់ Being surprised that the construction cannot hold the weight of the marshmallow. ហើយចាប់ផ្ដើមមានអារម្មណ៍ថាភ្ញាក់ផ្អើលមានអា marshmallow នឹងប៉ុណ្្នឹងសោះមិនក៏ធ្វើឲ្យអាគ្រឹះក្រោមដួលខ្ទេចអស់ចឹង Not sure if this is a surprise to you, but kids mostly do better. បាទប្រហែលជាបើសិនជាក្មេងៗប្រហែលធ្វើបានប្រសើរជាងឬមកប្រហែលជាប្រសើរជាងមើលទៅ The reason for that is that the kids play more and they prototype. គឺមូលហេតុដែលយើងនិយាយថាក្មេងៗប្រសើរជាងដោយសារក្មេងៗគាត់លេងច្រើនណាជាមួយអាហ្នឹងគាត់លេងបានច្រើនហើយ The kids naturally start playing with the marshmallow. គឺគាត់ប្រហែលជាគាត់ទៅកើតទៅដឹងអីភ្លាមគាត់ចាប់ផ្ដើមយកអា marshmallow ហ្នឹងមកលេងភ្លាម So based on the experience they make early on,
they adapt their construction with the marshmallow. បាទអញ្ចឹង តាមរយៈបទពិសោធន៍របស់គាត់ដែលគាត់កើតមកភ្លាមហើយគាត់កើតភ្លាមឃើញអានឹងភ្លាមរហូតដល់គាត់យកមកដាក់វាអនុវត្តជាក់ស្ដែង So they use the marshmallow again and again and again and see how the construction reacts, whereas adults only try it at the end mostly. ហើយគាត់ធ្វើម្ដងហើយម្ដងទៀតម្ដងហើយហើយគាត់យល់ពីដំណាក់កាលនៃការធ្វើវាហ្នឹងប្រហែលជាធំយើងធ្វើតែម្ដងទេ So because of that, then adults don't have time to update their design because there is no time, right? They only put it at the end. អញ្ចឹងដោយសារតែអញ្ចឹងហើយបានជាមនុស្សធំយើងអត់មានពេលទេគឺមានពេលតែ18នាទីដើម្បីសាងសង់អស់ហ្នឹងហើយអត់មានពេលសាកអត់មានពេលអីទេគឺពេលវេលាកំណត់មកតែប៉ុណ្្នឹង So the marshmallow here is an assumption, is a metaphor for a hidden assumption. បាទយើងដឹងថា marshmallow ហ្នឹងគឺជាអ្វីមួយដែលយកមកដើម្បីសន្មត់ចុងក្រោយនៅក្នុងទៅលើការងារអ្វីមួយ In a project or in work that we want to do. បាទនៅលើការងាររបស់យើងឬមួយក៏នៅលើគម្រោងអីមួយដែលយើងកំពុងធ្វើ And the assumption in this marshmallow challenge is ហើយ marshmallow ហ្នឹងគឺជាការសន្មត់មួយ that the marshmallow is really light and fluffy. ដែលយើងដឹងថាវាគ្រាន់តែជាស្រាលទេ And we assume that it's easily supported by the spaghetti ហើយ construction. ដែលដឹងថាវាស្រាលយើងគិតថាមានអីទេគ្រាន់តែដាក់ទៅវាជាប់នៅហ្នឹងហើយ But then, when we make the first experience with the marshmallow on top, it's not so light anymore. ក៏តែនៅពេលដែលយើងដាក់វាមែនទេទៅដាក់នៅពីលើវាដូចជាអត់ស្រាលទៀតទេ There are 2 points to take away from this marshmallow challenge. អញ្ចឹងយើងមាន2ចំណុចដែលយើងអាចរៀនបានពីក្នុងពី marshmallow មួយហ្នឹង So it's very important to understand and find our hidden assumptions in work or things we want to do. គឺយើងត្រូវទីមួយគឺយើងត្រូវដឹងឲ្យច្បាស់ថាតើការងារយើងឬក៏អ្វីយើងណាឬក៏អ្វីមួយដែលយើងធ្វើហ្នឹងយើងចង់បានអីនៅចុងបញ្ចប់ Because it can crush our whole project. ពីព្រោះបើស្អីយើងអត់ដឹងថាវានឹងបានអីនៅពេលបញ្ចប់ទេយើងនឹងការងារទាំងអស់ដែលយើងខំកសាងឡើងហ្នឹងខ្ទេចខ្ទីអស់លីង And second is to work in iterations, in cycles. បានន័យថាមួយទៀតគឺយើងធ្វើការជារង្វង់បានន័យថាជាវត្ត And also be willing to try, to fail, and to learn from that ដែល experience. យើងត្រូវហ៊ានថានឹងសាកមើលយើងហ៊ានខុសហើយយើងហ៊ានធ្វើឡើងវិញ So same as the kids, right? So early on, they try the marshmallow and see what happens. ដូចគ្នាជាមួយក្មេងៗហ្នឹងនៅពេលដែលគាត់នៅក្មេងគឺគាត់សាកច្រើនដង They learn and they change right away ហើយ based គេ on រៀន that. គាត់រៀនពីកំហុសដែលគាត់ធ្វើមិនកើតហ្នឹងហើយគាត់ផ្លាស់ប្ដូរហើយគាត់ចាប់ផ្ដើមធ្វើម្ដងទៀត So this is an essential part of Agile. So with that, I welcome you to today's Agile Thinking class. អញ្ចឹងនេះហើយគឺជាអ្វីមួយដែលសំខាន់ដែលភាសាអង់គ្លេសហៅថា Agile ដែលយើងហៅថាគិតរហ័សរហួនអញ្ចឹងសូមស្វាគមន៍មកកាន់ថ្នាក់នៅថ្ងៃនេះដែលមានឈ្មោះថាការគិតរហ័សរហួន Exactly. Exactly. So what is Agile and what is Agile thinking? អញ្ចឹងតើអាការគិតច្បាស់លាស់ឬមួយក៏គិតរហ័សរហួនហ្នឹងមានន័យយ៉ាងម៉េច So if you would search for a definition of Agile, you would find something like this. បាទបើសិនជាបងប្អូនចេះ search បងសរសេរភាសាអង់គ្លេសថា Agile មួយទៅហើយមើលលទ្ធផលមកវានឹងចេញចេះប្រហែល Move quickly and easily in regard to a physical movement. បានន័យថារហ័សរហួនទៅលើរូបរាងកាយ So Agile thinking is a way of thinking in an agile way in your thoughts. បានន័យថាការគិតរហ័សរហួនគឺមានថាយើងគិតនៅក្នុងការគិតរបស់យើងនឹងវាច្បាស់លាស់វាលឿន Think of it as the soccer player in the intro video with the sketch, with the drawing. បាទយើងគិតដូចកីឡាករបាល់ទាត់ដែលយើងឃើញនៅក្នុង intro video ហ្នឹង That was running through the sticks in an agile way. បានតែគាត់រត់ក្នុងរបៀបមួយដែលរហ័ស Think of that being flexible and really quickly and in the way you resolve problems in your thoughts. បានន័យថាបត់បែនលឿនហើយរចម្លើយទៅលើបញ្ហាលឿននៅក្នុងការគិតរបស់យើង So there are many different aspects that come into play that define agile thinking. បាទគឺមានរឿងជាច្រើនមានបរិបទជាច្រើនដែលយើងអាចនិយាយពី Agile ហ្នឹង A very important part is collaboration and giving a voice to everyone in the team. ហើយអ្វីមួយដែលសំខាន់ហ្នឹងគឺជាការរួមគ្នាការធ្វើការរួមគ្នាហើយស្ដាប់គ្នាទៅវិញទៅមកនៅក្នុងក្រុម It's also a way of simplifying decision making and making decisions quickly. ហើយធ្វើឲ្យការសម្រេចចិត្តរបស់យើងគឺមានភាពងាយស្រួល It's also about solving problems and growing
and learning from the previous experience. ហើយក៏ជារបៀបដែលយើងយកមកដើម្បីដោះស្រាយបញ្ហាហើយយើងអាចរៀនពីបទពិសោធន៍ពីមុនបាន It also includes the willingness to fail, but then improve based on that. ហើយមួយទៀតយើងហ៊ាននឹងខុសហើយយើងហ៊ានអភិវឌ្ឍពីកំហុសរបស់យើងដែរ It's all also about trying new things, being creative, do experimental tries. ហើយក៏ជាការដែលយើងអាចសាកល្បងអ្វីមួយដែលថ្មីហើយយើងគិតដែលមានភាពច្នៃប្រឌិតក៏ដូចគ្នាហើយយើងដកពិសោធន៍អ្វីផ្សេងៗពីណាមួយមក It's also about planning ahead, so meaning breaking something down into small pieces. ដូចនេះរៀបចំផែនការទុកមុនទុកជាមុនមកដែលយើងផែនការធំយើងបំបែកវាមកជាទូច Giving and receiving feedback. បាទយើងផ្ដល់ហើយយើងទទួលយកនៅការយើងទទួលយកនៅមតិយោបល់ពីនរណាម្នាក់ And the teaming is really key in all of that. So it's like helping everyone to be a winner in the team. ហើយមួយទៀតគឺយើងជួយគ្នានៅក្នុងក្រុមដើម្បីឲ្យឈ្នះទាំងអស់គ្នាកុំឲ្យមានអ្នកខ្សោយមានអ្នកខ្លាំង So if you look at it from a project management point of view, ឥឡូវបើសិនជាយើងមើលនៅក្នុងការគ្រប់គ្រងគម្រោង Agile is an iterative and an incremental way of building things. បើថា Agile ហ្នឹងគឺគេយកវាមកប្រើដដែល Now, let me take an example of what this looks like. ឥឡូវខ្ញុំឧទាហរណ៍មួយថាតើ Agile ហ្នឹងវាយ៉ាងម៉េចវាជាស្អី If we take a puzzle with 1,000 pieces, បើសិនបងប្អូនយករូបផ្គុំប្រហែលជា1000បំណែកយកមកផ្គុំចូលគ្នា and you would put 250 pieces correctly per week. ហើយជារៀងរាល់សប្តាហ៍យើងដាក់250បំណែកហ្នឹងត្រូវកន្លែងវា You would finish obviously after 4 weeks. បាទគឺបើយើងគិតទៅគឺ4អាទិត្យធ្វើហើយ So each week is one iteration. បើន័យថាមួយអាទិត្យយើងគិតថាស្មើនឹងមួយជុំយើងឲ្យថាមួយជុំ And the 250 pieces you put every week are the increments. បើន័យថាហើយបន្តមកទៀត250ក្នុងមួយអាទិត្យអញ្ចឹងបានន័យថាជាការកើនចំនួនជុំ The pieces of work you basically complete in that week. បានន័យថាបំណែកនៃការងារដែលយើងបញ្ចប់នៅរៀងរាល់អាទិត្យហ្នឹង So by working through these 4 cycles, you will have the puzzle completed. បានន័យថា at the យើង end of ធ្វើ the 4 ការ weeks. ងារដែលដដែលខ្ញុំនិយាយពីមុនថាវត្តហ្នឹងបានន័យថាជារៀងរាល់អាទិត្យដូចគ្នាគឺយើងនឹងបញ្ចប់ការងារនៅក្នុង4អាទិត្យ So agile thinking in this context is a mindset. អញ្ចឹងបានន័យថាការគិតរហ័សរហួនគឺវាជាផ្នត់គំនិតមួយ A mindset to collaborate proactively បានន័យថាយើងគិតសកម្ម and also react quickly to changing needs. ហើយងាយហើយរហ័សរហួននៅក្នុងការផ្លាស់ប្ដូរទៅតាមតម្រូវការអ្វីមួយដែលវាចាំបាច់ And as I mentioned, also to learn from past experience and improve it. ហើយដូចខ្ញុំបាននិយាយដែរគឺយើងរៀនពីអ្វីដែលយើងធ្វើមិនកើតពីមុនពីកំហុសពីមុនដែលយើងមាន So let me give you a hands-on example how I use it with my team. ឥឡូវខ្ញុំឲ្យឧទាហរណ៍ជាក់ស្ដែងជាមួយនឹងការងារដែលខ្ញុំកំពុងធ្វើជាមួយនឹងក្រុមរបស់ខ្ញុំ So now when we start a new week, ជាងនឹងថាជានៅពេលយើងចាប់ផ្ដើមសប្តាហ៍ថ្មី we start off by getting together and exchange ideas what we should and have to do in that coming week. យើងចាប់ផ្ដើមជុំគ្នាជាក្រុមហើយយើងចាប់ផ្ដើមផ្ដោះប្ដូរគំនិតគ្នាហើយយើងនិយាយថាអ្វីដែលយើងត្រូវធ្វើអាណាដែលយើងមិនត្រូវធ្វើហើយអាណាដែលគួរទុកសិន And then we write all that down on a virtual pinboard. ហើយបន្តមកទៀតយើងចាប់ផ្ដើមសរសេរចុះនៅលើกระดาษមួយ And for that, let me show this here with kind of sticky notes. ហើយដូចខ្ញុំយើងឥឡូវនេះនៅកន្លែងនេះខ្ញុំបង្ហាញពីយើងសរសេរនៅលើ sticky note. For example, we want to make some updates to our camera system at the wake park. ឧទាហរណ៍ដូចយើងចង់ធ្វើការយើងកែប្រែប្រព័ន្ធកាមេរ៉ានៅ wake park. Evaluate the software application for one of our departments. ហើយយើងវាតម្លៃទៅលើ application ទៅលើកម្មវិធីដែលត្រូវប្រើនៅក្នុងក្រុមមួយ Make improvements on our Wi-Fi. បង្កើនប្រសិទ្ធភាពទៅកាន់ Wi-Fi. Or plan some customer support activities. ឬមួយក៏រៀបចំការសេវាបម្រើដល់អតិថិជនអីចឹងទៅ So in that process, we add some more. ហើយក្នុងគណៈពេលដែលយើងកំពុងជុំគ្នានិយាយគ្នានឹងយើងចេះតែថែមទៀតហើយ And a very important part in all of that is ហើយអ្វីដែលសំខាន់នៅក្នុង
ការទាំងអស់ហ្នឹងគឺ that we in the team discuss all of these items so we have the same understanding of what the goal is. អញ្ចឹងនៅក្នុងក្រុមគឺយើងពិភាក្សាគ្នាពីរឿងទាំងអស់ហ្នឹងហើយវាសំខាន់ដែលយើងដឹងថាយើងមានការងារច្រើនក៏ប៉ុន្តែយើងមានគោលដៅតែមួយទាំងអស់គ្នា And we define for each and what is the goal for the week to give us a perspective and also that we can assess how much work is it. យើងដឹងថាគោលដៅសម្រាប់សប្តាហ៍នេះតើយើងការងារប្រមាណដែលយើងអាចធ្វើបានតើយើងអាចបញ្ចប់បានប៉ុណ្ណា And once we have that view, we as a team decide is it too much or is it enough for the whole week to work. អញ្ចឹងបន្ទាប់ពីបានអស់ហើយរៀបចំអស់ហើយចាប់ផ្ដើមសម្រេចគ្នាជាក្រុមថាប៉ុណ្ណឹងបានអត់ឬមួយក៏វាតិចពេកឬមួយក៏វាច្រើនពេកឬមួយក៏យ៉ាងណា So our plan, our cycle is just 1 week. អញ្ចឹងគម្រោងដែលយើងរៀបចំផែនការរបស់យើងហ្នឹងគឺយើងហៅថាមួយអាទិត្យដែលយើងហៅថាវត្ត But everything that we agreed on and everyone in the team is responsible to get it done. អញ្ចឹងយើងសម្រេចគ្នានៅក្នុងក្រុមហើយយើងព្រមព្រៀងគ្នាថាប៉ុណ្ណឹងឯងមួយអាទិត្យ So everything else that comes across during the week, អញ្ចឹងមានស្អីទៀតក៏ដោយដែលចូលមកក្នុងកំឡុងសប្តាហ៍ we write it down on a list for the planning for the following week. យើងសរសេរទុកសិនហើយយើងទុកសម្រាប់សប្តាហ៍ក្រោយដែលយើងនឹងត្រូវនិយាយគ្នាម្ដងទៀត So with that, we have it all discussed and then we define the priorities. អញ្ចឹងបន្ទាប់ពីយើងបានអស់ហើយយើងពិភាក្សាព្រមព្រៀងគ្នាអស់ហើយយើងចាប់ផ្ដើមស្វែងរកអាទិភាពការងារម្ដង So with that, we make sure that we do the important work and not just first what we like to do it because it's the easiest. អញ្ចឹងឲ្យកន្លែងដែលយើងដាក់អាទិភាពការងារនេះយើងត្រូវសំខាន់ដែលយើងដាក់ការងារណាដែលសំខាន់មុនមិនមែនដាក់អាណាដែលយើងចូលចិត្តសប្បាយធ្វើមុនទេ So we're ready to start the week and then we start working and we move items that we started to work to ongoing. អញ្ចឹងបន្ទាប់ពីការងារដែលមានចូលមកច្រើនៗណាយើងរៀបចំឲ្យអស់ហើយយើងចាប់ផ្ដើមបំលាស់ប្ដូរទីតាំងពីការងារហ្នឹងទៅកន្លែង ongoing មិនន័យថាយើងកំពុងតែធ្វើ So with that, everyone else in the team can see, oh, this has started and this and that person is working on it. អញ្ចឹងមិនន័យថាដល់ពេលដែលយើង move ទៅកន្លែងហ្នឹងហើយយើងគ្រប់គ្នានៅក្នុងក្រុមអាចឃើញថាអូនេះការងារនេះរបស់អ្នកនេះអ្នកធ្វើការងាររបស់អ្នកនោះអ្នកធ្វើ I mentioned that communication is such an important part in all of that. ហើយខ្ញុំបាននិយាយច្រើនណាស់ថាទំនាក់ទំនងគឺសំខាន់នៅក្នុងដើម្បីនៅក្នុងការងារហ្នឹង So every day we just take 10 to 15 minutes ហើយជារៀងរាល់ថ្ងៃទៀតយើងចំណាយពេល10ទៅ15នាទី to hear from each other what went well and what was finished and where are challenges. ដើម្បីនិយាយជាមួយគ្នាផ្លាស់ប្ដូរយោបល់គ្នាថាមិនហើយការងារមានអីពិបាកអត់មានអីត្រូវការគ្នាជួយអត់ And then as we continue through the week we move things that are completed we move them to done. អញ្ចឹងនៅពេលដែលយើងធ្វើក្នុងសប្តាហ៍ហ្នឹងហើយការងារណាដែលហើយយើងយកវាទៅដាក់កន្លែងដែលការងារបញ្ចប់ And believe me that's a great feeling when you can move it you move it to done you know oh អញ្ចឹងអីក៏ដោយឲ្យកំពុងធ្វើពើស្រាប់ដល់ពេលវាមកដល់កន្លែងចប់គឺអូល្អ And it's not just the things that I finished but it's also great to see in the team what they have moved over. ហើយមិនឃើញតែការងារខ្លួនឯងចប់ទេក៏ដូចគ្នាយើងមើលទៅមិត្តរួមក្រុមរបស់យើងដែរគាត់បញ្ចប់ការងារដូចគ្នា This is how as a team you become winning and reach your goals. អញ្ចឹងឯងគឺជាការមួយដែលយើងធ្វើនៅក្នុងក្រុមដើម្បីយើងទៅដល់គោលដៅរួមមួយ So the last step at the end of the week everything should be done and finished. អញ្ចឹងដូចខ្ញុំនិយាយយ៉ាងនៅពេលដែលយើងពិភាក្សាគ្នាពីដើមអាទិត្យហើយនៅពេលចុងអាទិត្យអ្វីដែលយើងបានពិភាក្សាយើងត្រូវតែចប់ So we take time to look back and reflect on the week. ហើយបន្តមកទៀតយើងចាប់ផ្ដើមចំណាយពេលដើម្បីមើលទៅក្រោយថាក្នុងអាទិត្យហ្នឹងយើងបានធ្វើអីខ្លះ To see what went well and where are things that we can and have to learn from for the coming week. ដើម្បីដឹងថាអ្វីខ្លះដែលធ្វើទៅវាប្រសើរអ្វីខ្លះដែលធ្វើទៅល្អហើយអាណាខ្លះដែលវាជាឧបសគ្គ And also by planning for 1 week it allows us to be flexible and then decide the priorities again for the coming week. អញ្ចឹងនៅពេលដែលយើងរៀបចំសម្រាប់មួយអាទិត្យគឺធ្វើយើងងាយនៅក្នុងការបញ្ចប់វា Instead of planning for months and months and then just stick to that plan. បាទជំនួសឲ្យការរៀបចំរាប់ខែរាប់ឆ្នាំធ្វើគឺអត់ស្រួលទេ And it also prevents that we just run after whoever is shouting most this is important no this is important. ហើយក៏សំខាន់ដែរពេលខ្លះមិនមែនចេះតែធ្វើតាមតែអ្នកមួយចំនួនថាយើងគិតថាអូអ្នកនឹងសំខាន់ណាស់ដល់ពេលគាត់ចូលមកភ្លាមគាត់ធ្វើឲ្យគាត់ទេអត់ទេ Now you might be asking yourself why is this guy coming up with a business example like this? ហើយបងប្អូនអង្គុយស្ដាប់ទៅឆ្ងល់ហើយមិនបានយកឧទាហរណ៍ពីជំនួញយកមកនិយាយចឹង This is a personal growth class not like business growth class នេះ right? គឺជាឋានៈដែលខ្ញុំត្រូវរៀនលួសខ្លួនឯងមិនទៅរៀនលួសជំនួញខ្ញុំទេ
Well, you know, I think a very important part of personal growth ប៉ុន្តែបងប្អូនដឹងខ្ញុំគិតថាផ្នែកដែលសំខាន់នៅក្នុងការរីកលូតលាស់ខ្លួនឯងនោះ is how you manage and organize yourself. គឺជាគឺបងប្អូនត្រូវដឹងថាខ្លួនឯងនឹងលូតលាស់បានប៉ុណ្ណា And as we heard, there is also a lot of creativity in agile thinking. ហើយក៏ដូចគ្នាគឺយើងឃើញមានភាពច្នៃប្រឌិតច្រើននៅក្នុងការគិតឲ្យរហ័សរហួនហ្នឹង So agile thinking is one way of how you can organize and achieve your to-dos, your dreams, and your challenges. អញ្ចឹងការគិតរហ័សរហួនហ្នឹងគឺជារបៀបដែលយើងអាចយកវាមកដើម្បីរៀបចំខ្លួនឯងរៀបចំអ្វីដែលយើងកំពុងធ្វើរៀបចំក្តីសម័យរបស់យើង Now, I'm really happy to welcome a special guest today. ឥឡូវថ្ងៃនេះខ្ញុំមានភ្ញៀវពិសេសមួយហើយខ្ញុំចង់ស្វាគមន៍គាត់ He kindly agreed to share with us how this way of thinking and his learning បាទគាត់នឹងចែកចាយថារបៀបដែលគាត់រៀននិងរបៀបដែលគាត់គិត and by applying agile thinking ហើយដោយការដាក់អាចើការគិតរហ័សរហួននេះ how it changed his personal way of thinking. តើវាផ្លាស់ប្ដូររបៀបគិតឬក៏ផ្ទាល់ខ្លួនរបស់គាត់យ៉ាងម៉េច So Vonten, please join us here on stage. សូមស្វាគមន៍បានតែមកលើឆាកដល់ ជំរាបសួរ Thank you very much for being with us today. បាទអរគុណដែលបានមកចូលរួមជាមួយយើងនៅពេលនេះ So, can you tell us a little more? How do you see that agile thinking has changed you personally, your way of thinking? យើងអាចប្រាប់តិចមកតើការគិតរហ័សរហួនឬក៏អាចារ្យហ្នឹងអាចផ្លាស់ប្ដូរនៅរបៀបគិតផ្ទាល់ខ្លួនរបស់មិនធានយ៉ាងម៉េច បាទដោយសារតែខ្ញុំបានកើតនៅក្នុងគ្រួសារមួយដែលការប្រស័យតាក់ទងគ្នាមិនសូវជាល្អនៅក្នុងគ្រួសារ So I was born in a family that communication is not that good បាទបន្ទាប់មកដោយសារតែនៅក្នុងសមាជិកគ្រួសារនីមួយៗមិនសូវជាមានចំណេះដឹងប្រមាណអញ្ចឹងក៏មិនសូវមានអ្នកចង់ផ្លាស់ប្ដូរប្រមាណដែរ and they don't have much education so that's why they don't really want to get to change បាទហើយដោយសារតែខ្ញុំបានលូតលាស់នៅក្នុងគ្រួសារខ្ញុំហ្នឹងហើយការគិតរបស់ខ្ញុំហ្នឹងក៏ដកជាប់ទៅតាមការលូតលាស់របស់ខ្ញុំដែរ At the same time I was in the family so my mindset should be like them បាទតមករហូតដល់តតែឆ្នាំមុននេះបានខ្ញុំត្រូវបានគេណែនាំឲ្យស្គាល់អំពីអាចារ្យហ្នឹង So until last year that I got introduced to this agile thinking បាទដែលវាបានផ្លាស់ប្ដូរគំនិតខ្ញុំមួយចំនួនធំដែលខ្ញុំពីមុនខ្ញុំធ្លាប់តែមិនដែលជឿលើការធ្វើការជាក្រុម and it has changed it has played a big part in me to change and as I am not really believed in a teamwork បាទហើយឥឡូវខ្ញុំជឿហើយខ្ញុំធ្លាប់តែមិនដែលជឿលើថាបើខ្ញុំចង់ដឹកនាំអីមួយខ្ញុំត្រូវការចេះជំនាញឲ្យច្រើន and now it made me believe that teamwork is real and as well as it made me think that if I want to get to the position like the high position in work or something I have to start from the small បាទឧទាហរណ៍ដូចជាឥឡូវយើងគិតទៅក្រៅវិញដូចជា10ឆ្នាំមុនឧទាហរណ៍ថាបើសិនជាយើងធ្វើការនៅក្នុងហូតែល Okay let's go back to maybe 10 years ago if we are working in a hotel បាទបើសិនជាយើងចង់កើតជា general manager if we want to become a general manager បាទអាហ្នឹងនៅក្នុងហូតែលយើងត្រូវឡើងតាមតំណែងនីមួយៗទៅចាប់ពីអ្នកសម្អាតចាប់ពីអ្នករត់តុចាប់ពី receipt អីឡើងទៅ So in the hotel you must start with like a small stuff like you start with a waiter or a receipt or those kind of stuff of position ប៉ុន្តែរបៀបការគិតរបៀបអាលចាយហ្នឹងធ្វើឲ្យយើងគិតថាយើងអត់ចាំបាច់ដឹងគ្រប់តំណែងទេដើម្បីខ្លាយជា general manager យើងមានរបៀបរៀបចំកន្លែងការងាររបស់យើងគឺអាហ្នឹងយើងគិតថាយើងអាចធ្វើបានហើយ So through this agile thinking I think it doesn't need to be like all the way from the small and too big but as long as we know how to organize the things we are doing បាទអញ្ចឹងមានន័យថាបើយើងចង់កើតជា general manager ហ្នឹងកាលពី10ឆ្នាំមុនប្រហែលយើងត្រូវធ្វើការឲ្យមានបទពិសោធន៍20ឆ្នាំអីនោះបានកើត So probably 10 years ago if you want to get to the general manager positions you may need to have another 20 experience before បាទប៉ុន្តែឥឡូវអត់ទេឥឡូវ2020ខ្ញុំគិតថាការគិតមួយចំនួននឹងត្រូវផ្លាស់ប្ដូរ So but now I think it's 2020 already so probably things has to change Yeah
And how can you use it in your personal life? ចុះនៅក្នុងជីវិតផ្ទាល់ខ្លួនវិញតើវាជួយយ៉ាងម៉េច សម្រាប់ខ្ញុំអាចឧទាហរណ៍ពីខ្លួនឯងបណ្ដោយដែលថាពីគម្រោងមួយដែលខ្ញុំនឹងធ្វើ So let's make an example about myself. I have a project where I want to work on. អញ្ចឹងទៅខ្ញុំបានរៀបការហើយខ្ញុំមានប្រពន្ធហើយឥឡូវហ្នឹងប្រពន្ធខ្ញុំមានទម្ងន់ And I've got married and I have a beautiful wife and now she's pregnant. បាទអញ្ចឹងទៅគាត់ប្រាប់ខ្ញុំថាឥឡូវយើងត្រូវការរៀបចំបន្ទប់យើងជាថ្មីដោយសារតែបន្ទប់យើងមិនសូវជាធំទេ And then my wife came to me and say now we got to like organize our room again because there's another member is going to come. បាទអញ្ចឹងទៅដើម្បីរៀបចំឲ្យស្រួលយើងត្រូវការទូខោអាវមួយ So we need a closet. បាទអញ្ចឹងទៅដំបូងខ្ញុំគិតថាទៅទិញប៉ុន្តែដោយសារតែមើល search មើលទៅរៀងថ្លៃ And at first I thought we gonna just go and buy one, but after we checking the quote and this kind of stuff, it seems too expensive. បាទហើយមួយទៀតយើងចង់បានរបៀបមួយដែលថាជាទូដែលល្អបើយើងចង់បានរបៀបរបស់យើង And also we want it like customized like what we want. បាទអញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងធ្វើមួយខ្លួនឯង And I decided to let's just build it myself. បាទអញ្ចឹងទៅខ្ញុំអត់មែនជាជាងឈើជាងដែកអីទេអញ្ចឹងរឿងហ្នឹងខ្ញុំដឹងតែអត់ចេះសោះតែម្ដង So and then I just realized I'm not a carpenter. I'm not the guy who really do all those kind of stuff. It's not my things. បាទអញ្ចឹងទៅប៉ុន្តែខ្ញុំបានយកខ្ញុំគិតថាខ្ញុំអាចប្រើការគិតរបៀប Agile ដែលយើងរបៀបរៀបចំគម្រោងរបស់យើងហ្នឹងយកមកធ្វើហ្នឹងបាន And then it's come to my mind that Agile thinking I can apply that into that project. បាទអញ្ចឹងទៅរបៀបដែលខ្ញុំមើលទៅវាគឺខ្ញុំរៀបចំថាខ្ញុំគិតថាសម្រាប់ទូមួយទាំងមូលហ្នឹងខ្ញុំមិនបាច់ចាប់ផ្ដើមធ្វើចាប់ផ្ដើមស្វានចាប់ផ្ដើមឈើកាត់ដែកអីចឹងទេ And then I think like through this Agile thinking I think I don't need to just start right away to do just put up everything I បាទ I អ have ញ្ចឹង to ខ្ញុំធ្វើវាម្ដងតិចឧទាហរណ៍ទីអាទិត្យនេះខ្ញុំគិតថាខ្ញុំត្រូវគូប្លង់ហ្នឹងឲ្យហើយថាខ្ញុំចង់បានទូរបៀបម៉េច And then I can start just small by each week like this week I'm sketching on how that would look. បាទហើយអាទិត្យក្រោយមួយទៀតខ្ញុំរៀបចំសម្ភារៈសម្រាប់ធ្វើ And the next week I can gather all around the materials needed for that. បាទហើយអាទិត្យក្រោយមួយទៀតខ្ញុំចាប់ផ្ដើមដាក់មួយផ្នែកនៅទូនេះអញ្ចឹង And then the week after I can just put like one part of it together. បាទអញ្ចឹងវាម្ដងតិចអញ្ចឹងខ្ញុំគិតថាប្រហែលជា10អាទិត្យអីចឹងអាចនឹងហើយទូមួយហ្នឹង So a little bit at a time that probably it just take about like 10 weeks and then it should be done. បាទចឹងហើយខ្ញុំគិតថាមិនថាគម្រោងមួយហ្នឹងរបៀបធ្វើការឬក៏អីយើងអាចប្រើ Agile បានទាំងអស់ It's not just about this closet project, but as well as the working project and those kind of stuff, you can apply this Agile thinking into it. បាទហ្នឹង Yeah, all concerned, Valentine. Thank you for being with us today and sharing that. បាទ អរគុណមកចូលរួមជាមួយយើងហើយចែកចាយជាមួយយើង So, as you know, after hearing this, at some point in these classes, it's time to get practical. ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានស្ដាប់បានឮបានដឹងច្រើនហើយឥឡូវដូចយើងរៀនរាល់ដងគឺដល់ពេលមួយដែលយើងយកវាមកមើលជាក់ស្ដែង So, how can you put your agile thinking into practice? ថាតើយើងដាក់ការគិតរហ័សរហួនឬមួយក៏ Agile នេះទៅក្នុងទៅការអនុវត្តជាក់ស្ដែងបានយ៉ាងដូចនេះ So in this class, we got a little glimpse of what agile thinking is. ចឹងប្រហែលជាបងប្អូនស្ដាប់មកព្រុសមកមិញបងប្អូនគ្រាន់តែបានយល់ដឹងបន្តិចមួយពី Agile ហ្នឹងទេ How it can be helpful to organize your personal dreams and goals. ហើយថាតើវាសំខាន់ប៉ុណ្ណាដែលយកវាមករៀបចំក្តីសុបិនរបស់យើងរៀបចំគោលដៅរបស់យើង But I think if we're honest to ourselves, a mindset cannot be changed or learned just overnight. ហើយយើងក៏ដឹងដែរថាផ្នត់គំនិតមិនផ្លាស់ប្ដូរមកប្រព្រឹត្តភ្នែកហ្នឹងទេ It needs practice. វាត្រូវការអនុវត្តច្រើន It needs to dig deeper and learn about the topic. ប៉ុន្តែសិក្សាស្រាវជ្រាវទៅលើប្រធានបទអីមួយឲ្យបានកាន់តែជ្រៅ And requires continuous learning. ហើយតម្រូវឲ្យយើងតែបន្តរៀន For that reason, I want to challenge you with the first exercise. ចឹងសម្រាប់មូលហេតុទាំងអស់ហ្នឹងហើយចឹងខ្ញុំចង់
និយាយអំពីលំហាត់ទី challenge you to take a decision. 1លើកទឹកចិត្តឲ្យរៀនសម្រេចចិត្ត So, are you willing to take the agile knowledge that you got a glimpse today, take it beyond that? តើបងប្អូនហ៊ានទេនឹងយកមេរៀនអាចារ្យហ្នឹងទៅរៀនបន្ថែមទៀតឲ្យច្រើនលើសពីអ្វីដែលគ្រាន់តែដឹងបានបន្តិចពីមេរៀនហ្នឹង They want to learn more about it and also embrace what you heard and put it into practice. មានថារៀនបានហើយឬបានហើយតែហ៊ានទេយកទៅអនុវត្ត If yes, បើសិនជាហ៊ាន I welcome you to the next exercises that we have here. យើងនឹងមើលលំហាត់ទី 2 បើហ៊ាន And I'm actually also really happy to guide you on the way if you have questions. ហើយក៏ដូចគ្នាខ្ញុំសប្បាយរីករាយនឹងជួយបងប្អូននៅពេលដែលបងប្អូនកំពុងមានបញ្ហាជាមួយនឹងមេរៀននេះ If you think, no, បើសិនជាគិតថាមិនទេ you know what, that's okay. អត់បញ្ហាអីទេ In that case, I want to encourage you to be successful in the way that you have already in place. ហើយដល់កន្លែងហ្នឹងខ្ញុំចង់លើកទឹកចិត្តបងប្អូនវិញថាបើបងប្អូនកំពុងតែជោគជ័យនៅក្នុងចំណុចណាមួយដោយវិធីណាមួយរបស់បងប្អូនហើយចូលបន្តធ្វើវាតទៀត What already works for you so that you can achieve your dreams and goals that you have. បាទអ្វីដែលបងប្អូនកំពុងធ្វើហើយដែលក្តីសុបិនក្តីសម័យគោលដៅរបស់បងប្អូនកំពុងតែបន្តទៅមុខហើយជាមួយនឹងអ្វីដែលកំពុងធ្វើហ្នឹងសូមបន្តធ្វើការនោះចុះ So the second exercise I have for you is about proactive communication. អញ្ចឹងលំហាត់ទី 2 គឺការប្រស័យតាក់ទងសកម្ម So take the step and start doing proactive communication with people around you. បាទចូលឈានជំហានមួយជំហានហើយចាប់ផ្ដើមរៀនប្រស័យតាក់ទងគ្នាឲ្យញឹកញាប់ Take the challenge and commit yourself to give one person a week positive and another person challenging feedback. បាទអាចយកខ្លួនឯងទៅហើយហ៊ានឲ្យនៅមតិយោបល់ជាវិជ្ជមានទៅកាន់នរណាម្នាក់ហើយក៏ដូចគ្នាជាយោបល់ដើម្បីកែប្រែទៅកាន់នរណាម្នាក់ដែរ Ask follow-up questions. ហើយរៀនសួរសំណួរបន្ថែម So next time you're in a conversation and you feel, oh, I have to contribute because this was a great example, I have a better one. ហើយពេលមួយបងប្អូននៅកន្លែងមួយដែលកំពុងនិយាយគ្នាហើយលឺអីមួយពឹបបងប្អូនគិតថាអូអានេះខ្ញុំដឹងដែរប្រហែលជាខ្ញុំអាចជួយជាយោបល់អីទៅ Follow up with a question to what that person shared and practice your active listening. បាទបន្តសួរសំណួរបន្ថែមហើយរៀនស្ដាប់ឲ្យច្រើនដែរ And if something doesn't work out, ហើយវិធីបើសិនជាធ្វើទៅវាមិនកើត don't just put it aside and think, oh, okay, it's going to be better next time. Doesn't matter. បើសិនជាយើងធ្វើទៅវាមិនកើតកុំគ្រាន់តែទុកចោលហើយអត់ធ្វើអីហើយគិតនៅក្នុងចិត្តថាប្រហែលជាអត់អីទេពេលក្រោយប្រហែលជាវាកើតហើយ Take the approach and discuss it with the others so you can learn from it and make it better next time. បាទយើងត្រូវចេះទៅពិភាក្សាជាមួយអ្នកដទៃយើងយកអាហ្នឹងយើងកុំទុកចោលយើងទៅយកវាទៅពិភាក្សាជាមួយអ្នកផ្សេងទៀតថាយើងរៀនអីបាន Third, ហើយទី become comfortable with failing and improving. បាទដែលយើងគ្រាន់ធ្វើខុសហើយយើងរីកលូតលាស់គឺយើងត្រូវស៊ាំជាមួយវាហ្នឹង Try to think of an example where you didn't feel comfortable, maybe you felt scared. ហើយព្យាយាមគិតថាប្រហែលជាមានពេលមួយបងប្អូនមានអារម្មណ៍មិនស្រួលដោយសារខ្លាច Maybe scared of failing. ប្រហែលជាខ្លាចខុស And then you decided, well, you don't proceed, you put it aside. ដល់ពេលខ្លាចខុសទៅអាចសម្រេចចិត្តថាបាច់ធ្វើបាក់អីទេទុកចោល Try to think of what the reasons were for not proceeding. យើងដឹងថាយើងព្យាយាមរកមូលហេតុវាថាមិនបានយើងមិនហ៊ានមិនបានយើងមិនទៅធ្វើវា What could have been creative ways of doing it? តើមានភាពច្នៃប្រឌិតប្រសើរណាស់ដែលខ្ញុំអាចដើម្បីយកទៅធ្វើវាជំនួសវិញ How could you experiment and try it just to see if this or this and that direction? ហើយតែយើងអាចសាកមើលឬមួយក៏យើងដកពិសោធន៍ជាមួយនឹងការងារអីមួយហ្នឹងតែយើងធ្វើយើងសាកយើងធ្វើយ៉ាងម៉េចបាន And then I think it could even be vulnerability coming in here. ហើយពេលខ្លះបងប្អូននៅពេលដែលធ្វើទៅយើងសាកអីមួយវាខុសច្រើន Give it a try and be ready to fail so you can learn from it. យើងដឹងហើយក៏តែយើងនៅតែសូមបន្តធ្វើវាទៅហើយយើងត្រៀមខ្លួនថាធ្វើទៅកើតវាទៅជាយ៉ាងម៉េចយើងត្រៀមមកហើយ And if it doesn't work the first time, try again. បើសិនជាធ្វើម្ដងទៅវាមិនកើត And ទៅ again. ម្ដងទៀតទៅម្ដងហើយម្ដងទៀតទៅ And again. បាទម្ដងទៀត And the fourth, organize your weekly to-dos. បាទរៀបចំការងារប្រចាំអាទិត្យរបស់យើង You know, we got an example here how we at work organize our cycle, so in 1 week. អញ្ចឹងយើងដឹងថាមិញខ្ញុំបាននិយាយពីរបៀបដែលយើងរៀបចំវត្តការងាររបស់យើងមួយសប្តាហ៍ I really encourage you to try it yourself.
បាទខ្ញុំលើកទៅចាំបងប្អូនឲ្យសាកមើលខ្លួនឯង And you can start easily, just start on paper. បាទគេចាប់ផ្ដើមស្រួលដោយទាញกระดาษមកយើងសរសេរ Or if you have, do these sticky notes and put them somewhere at home. ឬមួយក៏នៅផ្ទះមានអា sticky note ហ្នឹងយើងសរសេរហើយយើងយកទៅបិទកន្លែងណាមួយទៅ If you like using a smartphone, បងប្អូនជួយចិត្តអាបច្ចេកវិទ្យាទូរស័ព្ទអី I can really encourage you to use the app called Notion. បាទខ្ញុំមាន app មួយដែលខ្ញុំចង់ណែនាំគឺឈ្មោះ Notion. This is also what I'm using, and it's for personal use. It's for free. បាទនឹងជាអ្វីដែលខ្ញុំកំពុងប្រើប្រាស់ជាមួយប្រើប្រាស់ហើយបើសិនជាយើងប្រើខ្លួនឯងក៏អត់អស់លុយដែរ And they're great ways where you can organize your to-dos in an agile way and also style it the way that you like it. បាទហ្នឹងគឺល្អមែនទេយើងអាចយកទៅយើងរៀបចំរបៀបដែលយើងធ្វើការជាអាចារ្យហ្នឹងហើយរបៀបដែលយើងចង់បានមកយើង set up រៀបចំអញ្ចឹងទៅ And as you know, we'll post these exercises after class. You can all get it from តែ there. បងប្អូនដឹងហើយថានៅពេលដែលលំហាត់គឺនៅពេលដែលចប់មេរៀនគឺយើងនឹងផុសទាំងអស់ហ្នឹងឲ្យបងប្អូនមើល So the agile method, អញ្ចឹងគឺ Agile or let's say the business example you heard about today, ឬមួយក៏យើងនិយាយពីគំរូអំពីការរៀបចំគ្រប់គ្រងគម្រោងដែលយើងលើពីមុនហ្នឹង is all about communication, ទាំងអស់ហ្នឹងគឺជាស្ថិតនៅក្នុងការប្រស្រ័យទាក់ទងគ្នា interacting and collaborating, បើន័យថាប្រស្រ័យទាក់ទងជាមួយគ្នាធ្វើការជាមួយគ្នា failing and learning from it, ខុសជាមួយគ្នារៀនជាមួយគ្នា planning and also being creative or finding new ways to do it, រៀបចំផែនការហើយក៏ដូចគ្នាគឺរិះរោនៅគំនិតច្នៃប្រឌិតឬក៏របៀបច្នៃប្រឌិតផ្សេងយកមកប្រើ and also reach a common goal. ហើយក៏ដូចគ្នានៅពេលដែលយើងធ្វើទាំងអស់ហ្នឹងហើយគឺយើងទៅដល់ព្យាយាមធ្វើឲ្យទៅដល់គោលដៅតែមួយ By the end of the cycle that you defined. នៅចុងរង្វង់ឬមួយក៏នៅចុងសប្តាហ៍ដែលយើងធ្វើហ្នឹង So the different skills to collaborate, អញ្ចឹងមានន័យថានៅក្នុងក្រុមមានជំនាញផ្សេងគ្នា to see and also react to emotions that are happening around you. គឺយើងមិនខ្លះមានជំនាញឃើញក្រអង្គុយព្រឹបដឹងពីអារម្មណ៍របស់អ្នកដែលនៅជុំវិញ To take wise decisions, ហើយចាប់ផ្ដើមធ្វើការសម្រេចចិត្តដែលឆ្លាតវៃ to ask the right questions, សួរសំណួរមួយដែលត្រឹមត្រូវ the skill to develop creative solutions, ហើយអ្នកខ្លះមានជំនាញនៅក្នុងការរកដំណោះស្រាយទៅលើបញ្ហា and to stand up in a moment ហើយបន្តទៀតអ្នកខ្លះមានជំនាញថាចេញមុខមុនគេភ្លាម and become an example for others by maybe allowing vulnerability. អ្នកខ្លះចេញទៅតឹងតេងយ៉ាងម៉េចញែងកនៅតែចេញទៅមុនគេ All of these skills, they shape you, អញ្ចឹងមិនថាជំនាញទាំងអស់ហ្នឹងគឺដោះខាត់បងប្អូន and they all play also as well into agile thinking. ហើយវាសំខាន់ដែរវាក៏សំខាន់នៅក្នុងអាចារ្យការគិតរហ័សរហួននឹងដែរ But you know what? តែបងប្អូនដឹងទេ It requires your initiative. ប៉ុន្តែក៏វាត្រូវការព្រួយផ្ដើមបងប្អូនខ្លួនឯងការភាពរហ័សរហួនខ្លួនឯងហ្នឹង You got to take the step to practice them and then grow. វាត្រូវហ៊ានឈានជំហានមួយជំហានទៅមុខទៀតដើម្បីថាហ៊ានធ្វើវា And you know, this is what makes you grow, and in the end, it's not the methodology. អញ្ចឹងបងប្អូនដឹងថាទាំងអស់ហ្នឹងឯងគឺជាអ្វីដែលធ្វើឲ្យបងប្អូនលូតលាស់មិនបានតែទ្រឹស្ដីហើយធ្វើអីអត់កើតទេ You know what? Last night, as I was practicing this, I came across what is actually my marshmallow. អញ្ចឹងនៅពេលនៅពេលដែលខ្ញុំរៀបចំទាំងអស់ហ្នឹងគឺខ្ញុំបានមើលទៅលើ marshmallow នេះ And it was actually a really interesting moment because this class, I thought it will be the easiest for me to prepare. បាទវាចូលមកដល់កន្លែងមួយវាអស់សម្ដេចខ្លួនឯងដែរខ្ញុំគិតថាថ្នាក់ហ្នឹងវាមិនពិបាកទេស្រួល I had so much information. I thought, oh, okay, this is not going to take a lot of time to prepare. ថាមិនបាច់ខ្ញុំវាស្រួលអស់ហើយបើពិសោធន៍មកកាណូគោដៅអស់ហើយអញ្ចឹងមិនបាច់ទៅគិតថាវាពិបាកទេ So that was my hidden assumption, my marshmallow. It's going to be easy. ទាំងអស់ហ្នឹងគឺជាការសន្មត់របស់ខ្ញុំចាត់ទុកវាថាជា marshmallow ចឹងវាគឺមើលទៅគឺស្រួល But you know what happened? It was the complete opposite. បងប្អូនដឹងទេអ្វីដែលកើតឡើងឲ្យមែនទែនគឺផ្ទុយពីអ្វីដែលខ្ញុំគិត I've never taught it in about 20 minutes or in front of a camera. គឺខ្ញុំមិនដែរទៅបរៀន20នាទីនៅមុខកាមេរ៉ា So I was so close of dropping this topic and looking for something else. បាទវាធ្វើខ្ញុំស្ទើរនឹងថាអត់បរៀនវគ្គហ្នឹងទេ So
making us aware of these situations, I think it helps us to make none or different assumption next time. ចឹងដើម្បីដែលយើងដឹងអាការទាំងអស់ហ្នឹងគឺពេលអាចធ្វើឲ្យយើងសម្រេចចិត្តបានល្អប្រសើរនៅពេលខាងមុខ So let me close with this. ឥឡូវចូលខ្ញុំបញ្ចប់មេរៀនរបស់យើងល្ងាចនេះដោយការនេះ It is absolutely great to make plans and adapt to change. បាទវាល្អអស្ចារ្យណាស់ដែលយើងរៀបចំផែនការហើយយើងផ្លាស់ប្ដូរ Find different ways to manage expectations that we have on our own or others have on us. យើងរបៀបដើម្បីយើងរៀបចំការរំពឹងទុករបស់យើងជាមួយអ្នកដទៃឬក៏ជាមួយខ្លួនឯង Agility helps me personally with a good amount. បាទការគិតដែលរហ័សរហួននេះមេរៀនហ្នឹងគឺជួយខ្ញុំឲ្យប្រសើរជាងមែនទែន But you know, in the end, for me, it's my trust in God ហើយចុងក្រោយគឺទាំងអស់ហ្នឹងខ្ញុំអាចធ្វើបានគឺដោយសារការខ្ញុំទុកចិត្តលើព្រះអង្គម្ចាស់ that gives me the inner peace and wisdom, ដែលព្រះអង្គដាក់នៅសន្តិភាពនៅក្នុងចិត្តរបស់ខ្ញុំដាក់នៅប្រាជ្ញាឲ្យខ្ញុំ love and passion to move on. សេចក្តីស្រឡាញ់ភាពចេះជួនដើម្បីឲ្យខ្ញុំនៅតែអាចបន្តដំណើរទៅមុខទៀត And God leads me in a way to take the decisions ហើយព្រះអង្គម្ចាស់ក៏ដូចគ្នាព្រះអង្គដឹកនាំខ្ញុំទៅក្នុងរបៀបមួយដែលខ្ញុំអាចធ្វើការសម្រេចចិត្ត that lead to a wise plan. សម្រេចចិត្តការរៀបចំផែនការដែលឆ្លៀសវៃ And all that allows me also to be honest to myself. ហើយក៏ដូចគ្នាការទាំងអស់ហ្នឹងធ្វើឲ្យខ្ញុំហ្នឹងហ៊ានស្មោះត្រង់ជាមួយខ្លួនឯងដែរ And identify my marshmallow, ហើយធ្វើឲ្យខ្ញុំដឹងថា marshmallow របស់ខ្ញុំហ្នឹងវាជាអីវាយ៉ាងម៉េច my hidden assumptions. នឹងឯងគឺជាការរំពឹងទុករបស់ខ្ញុំ So my question that I have for you today, អញ្ចឹងសំណួររបស់ខ្ញុំដែលមាននៅថ្ងៃនេះសម្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នា what is the marshmallow in your life? តើ marshmallow អ្វីនៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នា Thank you for joining today. បាទអរគុណសម្រាប់ការចូលរួមល្ងាចនេះ See you next time for the last class. បាទជួបគ្នាសប្តាហ៍ក្រោយដែលជាសប្តាហ៍បញ្ចប់របស់ស៊េរីមេរៀនរបស់យើង Bye bye. អរគុណបាយបាយ